ទានសីលជាស្ពានរបស់សត្វទាំងឡាយ។ រឿងពាណិជ្ជលង់ទឹកសមុទ្រ។ ក្នុងសម័យមួយមានពាណិជ្ជម្នាក់ គាត់មុននឹងទៅរកស៊ី គាត់បានថ្វាយសង្ឃទានចំពោះភិក្ខុសង្ឃ ហើយគាត់បានសមាទានសីលថ្វាយបង្គំលាមេដាបៃតាហ្នឹង។ ពេលដែលគាត់ចុះសំពៅទៅដើម្បីទៅរកស៊ីនៅប្រទេសផ្សេងផ្សេងហ្នឹង មានបរោះអ្នកជិះសំពៅនឹងច្រើនទៅជាមួយគាត់ហ្នឹង។ សំពៅនឹងបរទៅដល់ពាក់កណ្ដាលផ្លូវចំនួន7ថ្ងៃហើយ ឆ្ងាយពីត្រើយ អញ្ចឹងត្រូវខ្យល់បោកនឹងបោកផ្ទប់សំពៅនឹង ធ្វើឲ្យសំពៅនឹងបែកជ្រាបទឹកចូលទឹកពេញសំពៅនឹង។ មនីមនីមនុស្សម្នាក់ម្នាក់នឹងមនីមនីរកកោះរកត្រើយ អ្នកខ្លះភ័យយំស្រែក អ្នកខ្លះបន់ស្រន់សុំឲ្យអ្នកនេះជួយអ្នកនោះជួយ វត្ថុស័ក្តិសិទ្ធិចេះជួយ វត្ថុស័ក្តិសិទ្ធិចេះជួយ។ ប៉ុន្តែបរោះពាណិជ្ជម្នាក់ហ្នឹង គាត់មានសភាពដឹងថាទីពឹងលើកនេះគ្មានអីជាងទីពឹងសិលនិងទានរបស់គាត់ហ្នឹងទេ។ គាត់ឃើញថាគ្មានអ្វីជាទីពឹងទេ ព្រោះនៅកណ្ដាលសមុទ្រហើយ អត់មានកោះមានត្រើយទេ។ អញ្ចឹងគាត់អត់ភ័យដូចជាបរោះដតីដតីទេ។ គាត់ពេនភ្នែនហើយគាត់អង្គុយនឹករលឹកដល់សិលរបស់គាត់ ហើយនឹងសរណគមដែលគាត់បានសមាទានហើយនឹង ហើយទានដែលគាត់បានធ្វើហើយ។ អញ្ចឹងបរោះហ្នឹងក៏នឹកឃើញយ៉ាងហ្នឹង។ មនុស្សទាំងឡាយហ្នឹងគេសួរថា ចុះមិនបានជាបរោះឯងនឹងអត់ភ័យនឹងគេអញ្ចឹង? គេកំពុងតែរកវិធីរកអីដើម្បី អ្នកខ្លះហ្នឹងក៏បន់ស្រន់បន់អីចឹងទៅ មិនបានបរោះឯងអត់ខ្លាច? បរោះប្រាប់ថា អ្នកណាក៏ខ្លាចស្លាប់ដែរ ប៉ុន្តែសភាពជាទីពឹងនៅក្នុងពេលនេះ គឺគ្មានអីជាងទីពឹងដល់អំពើល្អរបស់យើងទេ។ អញ្ចឹងយើងបានធ្វើអំពើល្អ មានការសមាទានសិល មានការដល់នៅសរណគមហ្នឹងជាទីពឹងទីរលឹក អញ្ចឹងអត់មានអីជាទីពឹងរបស់យើងទៀតទេ។ អញ្ចឹងយើងមានអីទៅដើម្បីស្រែកទង្ហូរយំអីទៀត? អញ្ចឹងទីពឹងដតីហ្នឹងមិនមានទេ អ្នកទាំងឡាយហ្នឹងមិន អញ្ចឹងលោកសួរបរោះនឹង បរោះទាំងឡាយសួរបរោះនឹងយ៉ាងហ្នឹងហើយ បរោះទាំងឡាយនោះក៏គិតថា អញមិននឹងបន់ស្រន់អីណាទៀតទេ គ្មានអីជាទីពឹងទៀតទេ អញ្ចឹងសូមឲ្យបរោះឯងនឹងជួយចែកបុណ្យរបស់អ្នកឯងនឹងឲ្យពួកយើងគ្រប់គ្នាផង ដើម្បីបានជាទីពឹងទីរលឹកទៅនៅក្នុងបរលោក យើងមិនបានធ្វើបុណ្យធ្វើសេចក្តីល្អអីទេ។ អញ្ចឹងបរោះនឹងក៏ប្រាប់ឲ្យបរោះទាំងឡាយនឹងថា អ្នកទាំងឡាយសូមតាំងចិត្តទទួលយកបុណ្យរបស់យើង ហើយតាំងចិត្តសមាទានសិល ហើយដល់នៅសរណគមមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងជាទីពឹងទីរលឹក។ ចឹងបរោះទាំងឡាយឡើងភិតភ័យ ហើយនាំគ្នាតាំងចិត្តចឹង ព្រោះថាពេលនោះវាមិនដឹងពឹងអីទៀត បើនៅក្នុងកណ្ដាលសមុទ្រនឹង ស្រែកប្រាប់ណាគេក៏អត់មានណាគេឮដែរ។ អញ្ចឹងបរោះដែលចែកបុណ្យដល់គេនឹងប្រាប់ថា អ្នកទាំងឡាយនឹងកុំប្រមាទណា ពេលនឹងគ្មានអីជាទីពឹងរបស់អ្នកទាំងឡាយទៀតទេ មានតែទាននិងសិលសរណគមទេ។ អញ្ចឹងខំប្រឹងរលឹកដល់សរណគម ប្រឹងសមាទាននឹករលឹកដល់សិលរបស់ខ្លួនឯងហ្នឹង។ អញ្ចឹងពួកបរោះទាំងឡាយនឹករលឹកអញ្ចឹងហើយ សំពៅក៏លិចទៅស្លាប់ទាំងអស់ទៅ ប៉ុន្តែទៅកើតនៅស្ថានទេវលោកទាំងអស់។ ពួកបរោះហ្នឹងទៅកើតក្នុងស្ថានទេវលោកទាំងអស់។ បន្ទាប់មកបរោះទាំងឡាយដែលទៅកើតនៅទេវលោកហ្នឹងគិតថា យើងមកកាន់ស្ថានសួគ៌ដោយសារនរណា? អូ ដោយសារតែបរោះពាណិជ្ជកម្មម្នាក់នេះ ពាណិជ្ជម្នាក់នេះដែលបាន ដោយសារតែបរោះពាណិជ្ជម្នាក់នេះដែលបានជួយណែនាំយើងឲ្យបានដល់នៅសរណគម សមាទានសិលនឹករលឹកដល់ទាន ចែកបុណ្យដល់យើងនឹងឯង។ អញ្ចឹងក៏នាំគ្នាត្រេកអរពោលសរសើរគុណរបស់ទេវបុត្រនឹងដែរទៅ។ ក្នុងសាច់រឿងហ្នឹងលោកប្រាប់ថា ទានសិលភាវនាដែលយើងបានអប់រំ អំពើល្អដែលយើងបានធ្វើហ្នឹង គឺជាទីពឹងជាស្ពានរបស់សត្វទាំងឡាយ ជាទីពឹងជាទីពំនាក់របស់យើង។ យើងមិនអាចពឹង មិនអាចបន់ស្រន់អីអ្នកណាបានទេ មិនអាចសុំឲ្យអ្នកណាជួយយើងបានទេ។ ទីពឹងទៅក្នុងបរលោកមានតែទាននិងសិលរបស់យើងនឹងឯង។ អំពើល្អអំពើអាក្រក់នឹងឯងជាប់ទៅតាមខ្លួនយើង។ មានតែអំពើល្អនិងសេចក្តីល្អប៉ុណ្ណោះដែលឲ្យផលជាសុខ អំពើអាក្រក់ឲ្យផលជាទុក្ខ វាជាប់ទៅទាំងពីរធម៌ហ្នឹង។ បើយើងធ្វើល្អច្រើនក៏បានផលល្អទៅ បើយើងធ្វើអាក្រក់ច្រើនហ្នឹងក៏បានផលអាក្រក់ចឹងទៅ។ គ្មានអីទីពឹងពិតប្រកបជាងកុសលធម៌របស់យើងនេះទេ។ អញ្ចឹងអំពើល្អ ទាន សិល ភាវនាដែលយើងធ្វើបន្តិចបន្តួចហ្នឹង នឹករលឹកហើយខំប្រឹងធ្វើបន្តទៅទៀត។ រឿងនេះគឺជាសាធកៈមួយថា ប្រសិនបើយើងកំពុងដល់ដំណាក់កាលដូចជាបរោះទាំងឡាយដែលកំពុងលិចសំពៅអញ្ចឹងណា ត្រូវជំងឺ ត្រូវព្យាធិចូលមកបៀតបៀនរឿយរឿយអញ្ចឹង តើយើងក៏បីពឹងអ្វី? មិនមានអីពឹងបានទេ។ ទ្រព្យសម្បត្តិ មាសប្រាក់ កូនប្រពន្ធ សាច់ញាតិនឹងពឹងអត់បានទេ។ អញ្ចឹងមានតែទាន សិល ភាវនាដែលយើងបានធ្វើប៉ុណ្ណោះ អំពើល្អដែលយើងបានធ្វើប៉ុណ្ណោះ ទៅជាទីពឹងទៅនៅក្នុងបរលោករបស់យើងពិតប្រាកដ។ ដូចជាបរោះទាំងឡាយអញ្ចឹង បើមិនបានបុណ្យកុសល មិនបានសមាទានមុននឹងស្លាប់នឹងទេ ពួកបរោះទាំងឡាយនឹងទៅកាន់ទុក្គតិអស់ហើយ ទៅកាន់ស្ថានមិនល្អអស់ហើយ។ ប៉ុន្តែដោយសារបរោះទាំងឡាយនឹងបានយកកុសលធម៌ដែលបរោះម្នាក់ទៀតបានឲ្យបានជូននឹងមកជាទីពឹងទីរលឹក ធ្វើឲ្យបរោះនឹងមានបុណ្យនឹងទៅកើតទេវលោក បានសោយសុខសម្បត្តិនៅក្នុងទេវលោក។ នេះឯងគឺជារឿងដែលយើងត្រូវសិក្សា ត្រូវបំពេញកុសលធម៌ប៉ុណ្ណោះ ទៅជាទីពឹង ទៅជាទីរលឹករបស់យើងពិតប្រាកដ។ ក៏សូមអនុមោទនា។